ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើត្រីចំហុយទឹកស៊ីអ៊ីវហើយចំពោះម្ហូបនេះផងដែរគឺវាមានរសជាតិឈ្ងុយឆ្ងាញ់ខ្លាំងមែនតើហើយមុននឹងចាប់ផ្ដើមមើលវីដេអូសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ ចាឥឡូវយើងមកមើលពីវិធីធ្វើទាំងអស់គ្នាហើយចំពោះគ្រឿងផ្សំថ្ងៃនេះរួមមានត្រីចំនួន8 00 ក្រាមគល់ស្លឹកគ្រៃចំនួន4ដើមម្ទេសចំនួន8ផ្លែក្រូចចំនួន4ផ្លែស្លឹកជីវ៉ាន់ស៊ុយចំនួន10ក្រាមខ្ទឹមសចិញ្ច្រាំចំនួន30ក្រាមស្ករចំនួន1ស្លាបព្រាបាយទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយទឹកត្រីចំនួន4ស្លាបព្រាបាយហើយ នឹងបិចេញបន្តិចចាបន្តពីបានរៀបរាប់គ្រឿងផ្សំហើយនឹងគ្រឿងទេសរបស់យើងរួចរាល់អស់ហើយឥឡូវយើងមកចំហុយត្រីរបស់យើងទាំងអស់គ្នាជាដំបូងគឺខ្ញុំដាក់ដាំទឹកចំនួនកន្លះឆ្នាំងនៅក្នុងឡាំងសឹងហ្នឹងទៅហើយបន្តមកគឺខ្ញុំយកចានដែលវាសមល្មមនឹងដាក់ចំហុយត្រីបានណាព្រោះដោយសារតែឡាំងសឹងរបស់យើងវារាងតូចអញ្ចឹងខ្ញុំអាចខ្ញុំដាក់បានត្រឹមតែចានពូចប៉ុណ្ណឹងទេហើយ ខ្ញុំដាក់កោសក្រៃនៅខាងក្រោមត្រីហ្នឹងទៅចាបន្ទាប់ពីយើងដាក់ចំហុយត្រីរួចហើយឥឡូវយើងមកខំជីវ៉ាន់ស៊ុយរបស់យើងម្ដងសម្រាប់ជីវ៉ាន់ស៊ុយនេះគឺយើងត្រូវហាន់វាឲ្យទៅទូទាំងល្មមទៅបើសិនជាបងប្អូនចង់បានទូជាងនឹងទេបងប្អូនក៏អាចប្រើម្ទេសក៏បានដែរហើយសម្រាប់ម្ទេសរបស់យើងវិញគឺយើងអាចប្រើម្ទេសក្រហមលាយជាមួយនឹងម្ទេស ខៀវក៏បានដែរតាមចំណង់ខ្ញុំចិត្តបងប្អូនចង់ដាក់ហើយសម្រាប់ការហាន់ម្ទេសនេះគឺយើងត្រូវហាន់វាជាកង់ស្ដើងស្ដើងដែរអាចទៅបានហើយបងប្អូនត្រូវហាន់ស្ដើងជាងខ្ញុំទៀតក៏បានដែរដើម្បីឲ្យម្ទេសរបស់យើងនឹងត្រីរបស់យើងនៅពេលដែលយើងធ្វើទឹកជ្រលក់ហ្នឹងគឺវាបានចូលជាតិគ្នាសព្វល្អគឺកាន់តែឲ្យទឹកជ្រលក់របស់យើងហើយនឹងត្រីរបស់យើងចូលជាតិកាន់តែឆ្ងាញ់ ហើយឥឡូវខ្ញុំមកហាន់ក្រូចម្ដងសម្រាប់ក្រូចនេះគឺខ្ញុំប្រើវាចំនួន4ផ្លែហើយខ្ញុំចាត់វាជាចំណិតចំណិតអញ្ចឹងទៅដើម្បីយើងសង្កេតសិកចំបាច់ចូលក្នុងទឹកជ្រលក់របស់យើងហើយបន្ទាប់ពីយើងបានហាន់ក្រូចរួចហើយឥឡូវយើងមកលាយទឹកជ្រលក់របស់យើងគឺយើងដាក់ ម្ទេសចូលហើយបន្ទាប់មកទៀតគឺយើងដាក់ខ្ទឹមចិញ្ច្រាំម៉ដ្ឋនឹងចូលទៅហើយដាក់ទឹកស៊ីអ៊ីវស្ករសទឹកត្រីហើយនឹងប៊ីចេងបន្តិចចូលទៅក្នុងទឹកជ្រលក់នឹងទៅហើយបន្ទាប់មកទៀតគឺយើងត្រូវច្របាច់ទឹកជ្រលក់យើងឲ្យសព្វហើយបន្ទាប់មកទៀតគឺយើងត្រូវច្របាច់ក្រូចឆ្មារចំនួន4ផ្លែចូលទឹកជ្រលក់យើងទៅ ហើយបន្ទាប់មកទៀតគឺយើងត្រូវដាក់ស្លឹកជីវ៉ាន់ស៊ុយចូលក្នុងទឹកជ្រលក់របស់យើងហ្នឹងទៅហើយយើងត្រូវច្របល់ស្លឹកជីវ៉ាន់ស៊ុយហ្នឹងទឹកជ្រលក់របស់យើងហ្នឹងចូលគ្នាឲ្យសព្វល្អចាឥឡូវទឹកជ្រលក់របស់យើងគឺបានលាយរួចរាល់អស់ហើយហើយឥឡូវត្រីរបស់យើងគឺក៏បានឆ្អិនរួចរាល់អស់ដែរហើយយើងអាចដួសត្រីរបស់យើងដាក់ចូលចានដើម្បីស្រូបទឹកជ្រលក់របស់យើងពីលើបាន ចាសម្រាប់ការស្រូបទឹកជ្រលក់នៅលើត្រីនេះគឺយើងត្រូវស្រូបដែលយកទឹកជ្រលក់ដែលយើងបានលាយមុននឹងទាំងអស់ទៅចូលនៅលើត្រីទៅគឺយើងស្រូបពីលើវាបែបនេះដើម្បីឲ្យត្រីរបស់យើងនឹងចូលជាតិជាមួយនឹងទឹកជ្រលក់នេះបានល្អចាបន្ទាប់ពីយើងបានស្រូបទឹកជ្រលក់របស់យើងនៅលើត្រីនឹងរួចរាល់អស់ហើយឥឡូវយើងអាចបន្ថែមជីវ៉ាន់ស៊ុយនៅលើត្រីរបស់យើងបន្ថែមទៀត ដើម្បីឲ្យត្រីរបស់យើងកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់បន្ថែមទៀតចាឥឡូវត្រីចំហុយទឹកស៊ីអ៊ីវរបស់យើងគឺបានរួចរាល់ហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាលើវីដេអូរបស់ខ្ញុំបើសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តកុំភ្លេចជួយចុច Like និង Subscribe នៅលើ Channel របស់ខ្ញុំផងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត